អ្នកស្គាល់ជនជាតិទីក្រុងប្រជាពល7ថ្ងៃនយោបាយការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ស៊ីណូវ៉ាក់ក្រុមគ្រូពេទ្យចាក់ជូនមន្ត្រីរាជការនិងជនគោលដៅទូទាំងប្រទេសបានជាង27មឺននាក់នេះបយ៉ងតាមរបាយការណ៍របស់ក្រសួងសុខាភិបាលដែលបណ្ដាញប៉ុដមាន Fresh News ទទួលបាន យោងតាមរបាយការណ៍ក្រសួងសុខាភិបាលបានបញ្ជាក់ថារយៈពេល7ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 សីរវៈក្រុមគ្រូពេទ្យបានចាក់ជូនមន្ត្រីរាជការនិងជនគោលដៅនៅទូទាំងប្រទេសបានជាង270000នាក់របាយការណ៍បានបញ្បង្ហាញរយៈពេល7ថ្ងៃកន្លងទៅនេះអ្នកស្ម័គ្រចិត្តមកចាក់វ៉ាក់សាំងមានចំនួន2587443នាក់ក្នុងនោះអ្នកអនុញ្ញាតឲ្យចាក់មានចំនួន274105នាក់និងអ្នកមិនអនុញ្ញាតឲ្យចាក់មានចំនួន ចំនួន13282នេះរបាយការណ៍របស់กระทรวงសុខាភិបាលបានឥឡូវផងដែរថាការចាក់វ៉ាក់សាំងទាំង3ប្រភេទចាក់បានចិត្ត57ម៉ឺននាក់ហើយ ស so, so, it. the it, ូមបញ្ជាក់ថាគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងកូវីដ19នៅថ្ងៃទី1ខែមីនាឆ្នាំ2021បានចាប់ផ្តើមយុទ្ធនាការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសលើជនគោលដៅប្រមាណ745000នាក់ក្រុមដែលត្រូវបានចាក់វ៉ាក់សាំងស៊ីណូវ៉ាក់នេះរួមមានទី1ក្រុមគ្រូពេទ្យបុគ្គលិកនិងមន្ត្រីសុខាភិបាលជុំមុខទាំងថ្នាក់ជាតិនិងក្រមជាតិដែលពុំទាន់បានចាក់ពីមុនទី2រដ្ឋសភាប្រិទ្ធសភានិងក្រមក្រសាដែលមានបញ្ជីឈ្មោះភ្នាជូនគណៈកម្មការចម្ពោះកិច្ចរួចហើយ ទី3អ្នកសាព័ត៌មានដែលពំតនបានចាក់ពីមុនទី4កងកម្លាំងនឹងមន្ត្រីមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដែរពំតនបានចាក់ពីមុននៅតាមរីតិនិខិនទី5មន្ត្រីរាជការស៊ីវិលរួមទៀងបុគ្គលិកកិច្ចសន្យាទាំងអស់នៅគ្រប់ក្រសួងស្ថាប័ននៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិរួមទៀងសាស្ត្រាចារ្យគ្រប់បង្រៀននៅតាមគ្រឹះស្ថានបណ្ដានានាទូទាំងប្រទេសទី6មន្ត្រីបុគ្គលិកបម្រើការនៃអគ្គនាយកកម្ពុជាទូទាំងប្រទេសនៃអាញាធិការជាតិទាំងអស់នៃគណៈមេធាវីនៃសាលាក្តី ថ្មៃក្រហមនៃលេខាធិការដ្ឋានអកាសយោស៊ីវិលក្នុងក្រុមហ៊ុនអកាសយោនេះនេះដែលបានផ្ញើបញ្ជីឈ្មោះជូនគណៈកម្មការចម្បូកកិច្ចរួចហើយទី7ក្រុមហ៊ុនរយាគ្រប់កាណាឌីយ៉ាគ្រប់ដែលបានផ្ញើបញ្ជីឈ្មោះជូនគណៈកម្មការចម្បូកកិច្ចរួចហើយទី8កម្មកกรรมការនីតាមរោងចក្រមួយចំនួនដែលសរុបសម្រួលរៀបចំដោយក្រសួងការងារនិងបណ្ដាវិទ្យាជីវៈដែលបានផ្ញើជូនគណៈកម្មការចម្បូកកិច្ចរួចហើយ ដើម្បីពលឿនការចាក់វ៉ាក់សាំងនេះគណៈកម្មការចម្ពោះកិច្ចបានពង្រឹងទីតាំងចាក់វ៉ាក់សាំងដោយបានធ្វើឡើងនៅទីតាំងស្ថាប័ននិងក្រសួងស្ថាប័ននានាផ្ទាល់តែម្ដងលោកស្រីអាវនឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំង COVID-19 បានបញ្ជាក់ថាទីតាំងសម្រាប់ចាក់វ៉ាក់សាំងនេះមានប្រមាណ109កន្លែងហើយក្រុងពង្រឹងឲ្យបានរហូតដល់ទៅ250កន្លែងលោកស្រីអាវនឌិនបានបញ្ជាក់ដែលថាការចាក់វ៉ាក់សាំងសីនុវ៉នេះនឹងធ្វើឡើងសម្រាប់បុគ្គលមានអា ចាប់ពី18ឆ្នាំឡើងតទៅដោយមិនកំណត់ត្រឹម59ឆ្នាំនោះទេការបើកជុតិនេកាចាក់វ៉ាក់សាំងស៊ីណូវ៉ាក់នេះធ្វើឡើងបន្តពីកម្ពុជាទាំងបានវ៉ាក់សាំងចំនួន1.5លានដូសពីក្រុមហ៊ុនជិនហើយដឹកមកដល់កម្ពុជាកាលពីថ្ងៃទី26ខែមិនិលកន្លងតទៅលោកស្រីអវណ្ឌិនបានលើកឡើងថាវ៉ាក់សាំងខូវីដ19ជាឧបករណ៍ថ្មីមួយបន្ថែមទៀតលើវិធានការសុខាភិបាលដែលមានស្រាប់សម្រាប់ទប់ស្កាត់ការរេចរាដានៃជំងឺខូវីដ19និងសង្គ្រោះជីវិតមនុស្សដោយជួយបកក មិនឲ្យឈឺធ្ងន់នៅពេលឆ្លង Covid-19 និងកាត់បន្ថយការព្យាបាលនៅមន្ទីរពេទ្យលោកស្រីបានបញ្ជាក់ទេថាវ៉ាក់សាំង Covid-19 ដែលកំពុងប្រើប្រាស់នៅកម្ពុជាជីវៈសាំងដែលបានធ្វើតេស្តពីរសវត្តភាពនិងប្រសិទ្ធភាពមកច្បាស់និងកំពុងប្រើប្រាស់នៅតាមបណ្ដាប្រទេសនានាក្នុងតំបន់និងក្នុងពិភពលោកដែលបណ្ដាប្រទេសមួយចំនួនបានកំពុងតែដំណើរការចាក់រອບសិបលានអ្នករួចមកហើយលោកស្រីអវនិនបានអំពីវានីវដល់ជុនកោដៅដែលបានកំណត់ចាក់វ៉ាក់សាំងអញ្ជើញតចាក់វ៉ាក់សាំងដើម្បីការព្យាបាល លួនការពីក្រមគ្រួសារនិងការពីសហគមន៍កុំឲ្យមានរោគកូវីដ19វាលុកចូលទៅក្នុងខ្លួនចូលទៅក្នុងផ្ទះនិងចូលទៅក្នុងសហគមន៍ដែលធ្វើឲ្យមានមហន្តរាយសុខភាពសាធារណៈក៏ដូចជាមានការប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចកសិកម្មក៏ដូចជាសេដ្ឋកិច្ចជាតិ